ឥឡូវខ្ញុំដាក់ភូមិនឹងក្រដាស់ជូតមាត់ដាក់ទឹកឥឡូវខ្ញុំដាក់ហុំវិញជាមួយបងជាមួយរយៈពេល15នាទីជាមួយវាស្ងួតអត僕ខំតែហ្នឹងខ្ញុំដាក់មិនសិនមិញហ្នឹងពិសោធន៍ដូចបងប្រាប់ហ្នឹងតែខ្ញុំដាក់យូរខ្ញុំចង់ដឹងព្រោះខ្ញុំដាក់ទៅព្រោះ5 10នាទីគឺនៅសើមតែខ្ញុំចង់ដឹងខ្ញុំដាក់យូរចាំមើល5 10នាទីមើលវានៅសើមមកនៅសើមអូចាំមើលតិចទៀតក្រដាស់ជូតមាត់ហ្នឹងខ្ញុំហុំតាមជុំហ្នឹងណាបងអត់ហុំទីជុំហ្នឹងខ្ញុំហុំតាមជុំហ្នឹងពូចង់ដឹងពូវានេះសើមអត់ហុំតាមជុំហ្នឹង
សើមតែង